ចាប់តាំងពីពាក់កណ្ដាលសតវត្សទី15អាណាចក្រខ្មែរដែលធ្លាប់ជាមហាអំណាចដ៏ធំមួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍បានធ្លាក់ចុះទុនខ្សោយឥតឈប់ហើយដាច់ដីចេះតែរួញទូទៅរួញទូទៅដោយសារតែការលេបត្របាក់ពីប្រទេសជិតខាងគឺសៀមនៅខាងលិចនិងអណ្ណាមនៅខាងកើតមិនតែប៉ុណ្ណោះទឹកដីដែលនៅសេសសល់របស់នគរខ្មែរក៏មិនមានឯករាជ្យពេញលេញនោះដែរ ដែលត្រូវសៀមនឹងអណ្ណាមផ្លាស់គ្នាគ្រប់គ្រងជិនគរចំណោះម្តងម្នាក់ម្តងម្នាក់ស្ទើរតែជាប់ជាប្រចាំនៅអំឡុងសតវត្សទី9នគរអណ្ណាមដែលបានកាត់យកទឹកដីគូសាំងស៊ីនឬកម្ពុជាក្រោមពីនគរខ្មែររួចទៅហើយដោយថែមទាំងបានត្រួតត្រាស្ដេចខ្មែរជិនគរចំណោះថែមទីនោះក៏ប៉ុន្តែនៅតែមិនអស់ចិត្តក៏មានគម្រោងចង់កាត់យកនគរខ្មែរទាំងមូលយកទៅធ្វើជាទឹកដីខ្លួនឯងនៅឆ្នាំ 1834 ព្រះនាមអង្គមីដែលត្រូវជាបុត្រីរបស់ព្រះបាទអង្គច័ន្ទហើយឡើងមកគ្រងរាជ្យជាមហាក្សត្រខ្មែររួចហើយបានចាត់វិធានការគ្រប់យ៉ាងដើម្បីព្យាយាមបំបត្តិប្រពៃណីទំនៀមទម្លាប់សាសនានិងរបៀបរបបគ្រប់គ្រងរដ្ឋបាលពីបុរាណរបស់នគរខ្មែរខេត្តរបស់ខ្មែរដែលមានទាំងអស់ 6មានជំនាញការវៀតណាមមកត្រួតពីលើដោយត្រង់បានបាននឹងទាំងនេះប្រជារាស្ត្រខ្មែរក៏បានមកគ្នាងើបឡើងបះបោររៀបចំធ្វើការលួចវាយឆ្មក់កាប់សម្លាប់ទាហាននិងប្រជាជនអណ្ណាមដោយឥតរើសមុខឆ្លៀតក្នុងឱកាសចលាចលនេះមន្ត្រីខ្មែរក៏បានឯកភាពគ្នាទៅសូមអន្តរាគមន៍ពីសៀមឲ្យមកជួយលីបណ្ដាញអណ្ណាមនិងលើកអ្នកអមម្ចាស់អង្គឌួងដែលមានការស្រឡាញ់ចូលចិត្តពីប្រជារាស្ត្រឲ្យឡើងសោយរាជ្យជំនួសអង្គមីក្រោយពីបានធ្វើ
ហើយទាំងសៀមនិងទាំងអណាមសុទ្ធតែបានទទួលយល់ព្រមអំពីប្របាទអង្គឌួងឡើងក្រុងរាជជាព្រះមហាក្សត្រខ្មែរក៏ប៉ុន្តែនៅពេលនោះនគរខ្មែរនៅតែស្ថិតក្រោមការទូតត្រាំពីសំណាក់ស្ដេចសៀមនិងអណាមហើយសូម្បីតែការធ្វើរាជជាពិសេសរបស់ព្រះបាទអង្គឌួងនៅឆ្នាំ 1807 ក៏ត្រូវបានធ្វើឡើងនៅចំពោះមុខដំណាងស្ដេចនៃនគរចិនខាងទាំងពីរនេះដែរ ដែនដីកូសាំងស៊ីនដែលត្រូវបាននគរអណាមដណ្ដើមកាន់កាប់កាលពីមុននៅតែបន្តស្ថិតក្រោមការកាន់កាប់របស់អណាមដដែលហើយខេត្តទាំង26នៃដែនដីកូសាំងស៊ីនេះត្រូវបានផ្ដួលឈ្មោះទៅជាភាសាវៀតណាមរហូតមកទល់នឹងពេលបច្ចុប្បន្នចំណែកនៅប៉ែកខាងលិចវិញខេត្តមួយចំនួនរួមមានបាត់ដំបងសៀមរាបមង្គលបុរីស៊ីសុផុនដែលត្រូវសៀមណាមយកទៅកាន់កាប់កាលពីពេលមុនមកនោះក៏បន្តស្ថិតក្រោមការកាន់កាប់របស់សៀមជាបន្តទៀត លើពីនេះទៅទៀតសៀមបានបង្ខំឲ្យព្រះបាទអង្គឌួងចុះកិច្ចព្រមព្រៀងទទួលស្គាល់ការកាត់ខេត្តពីទៀតទៅឲ្យសៀមគឺខេត្តមណ្ឌលប្រៃនិងទន្លេរពើក្រោយពីបានឡើងក្រុងរាជព្រះបាទអង្គឌួងទ្រង់យល់ច្បាស់ក្នុងចិត្តថាទាំងនគរសៀមនិងនគរអណាមសុទ្ធតែនាំគ្នាបន្តចិញ្ចឹមចិត្តចង់លើកត្របាក់យកនគរខ្មែរហើយដោយបារម្ភថានៅក្រោយពេលដែលព្រះអង្គសោយទីវង្គតទៅនគរខ្មែរអាចនឹងត្រូវសៀមនិងអណាមគូសចែកគ្នាព្រះបាទអង្គ
ដែលក្រោយពីចាញ់សង្គ្រាមទល់នឹងអង់គ្លេសនិងឥណ្ឌាបានចាប់ផ្ដើមងាកមកផ្ដោតលើការពង្រីកដែនអាណានិគមនៅក្នុងតំបន់ឥណ្ឌូចិន នៅឆ្នាំ1883ព្រះបាទអង្គឌួងបានផ្ញើរាជសារមួយច្បាប់ដល់មានភ្ជាប់ជាមួយនឹងអំណោយយ៉ាងច្រើនផងទៅកាន់អធិរាជណាប៉ូឡេអុងទី3ដើម្បីសុំចងភ្ជាប់សម្ព័ន្ធមិត្តជាមួយនឹងចក្រភពបារាំងនៅឆ្នាំ1883ឯកសារចុះបារាំងប្រចាំស្រុកចិននិងស្រុកសៀមឈ្មោះឆាលដេម៉ុងទី2បានទទួលបញ្ជាពីអធិរាជណាប៉ូឡេអុងទី3ឲ្យរៀបចំចុះកិច្ចព្រមព្រៀងភ្ជាប់សម្ព័ន្ធមិត្តជាមួយនឹងនគរខ្មែរតាមសំណើរបស់ព្រះបាទអង
ដែលសៀមហើយបានធ្លួយមាត់ប្រាប់សៀមអំពីគម្រោងមកចុះសន្ធិសញ្ញាសម្ព័ន្ធភាពជាមួយនឹងនគរខ្មែរដឹងអំពីរឿងនេះស្ដេចសៀមបានចាត់មន្ត្រីម្នាក់ឲ្យខ្លែងខ្លួនជាអ្នកដំណើររបស់បេសកជនបារាំងរូបនេះផងនៅនៅបីនំសាមកស្វែងពេលរីជាខ្មែរផងដើម្បីគម្រាមកុំឲ្យព្រះអង្គចុះសន្ធិសញ្ញាជាមួយនឹងបារាំងពេលធ្វើដំណើរមកដល់ស្រុកខ្មែរដឹងមុនទីញីបានប្រព្រឹត្តកំហុសឆ្គងដ៏ធំមួយទៀតគឺលោកមកស្នាក់នៅ
ដោយមិនបានធ្វើដំណើរទៅដល់រាជធានីអូដុងដើម្បីគាំពារជាខ្មែរដល់ផ្ទាល់នោះទេតែបែរជាចាត់ទុះបញ្ជិតការទូតលេខម្នាក់ឲ្យជាតំណាងទៅចូលគាំពារព្រះបាទអង្គឌួងទៅវិញណាមួយដោយភ័យខ្លាចរងការវាយប្រហារពីសំណាក់នគរសៀមណាមួយទៀតមើលឃើញអំពីចរិតខ្ជិលខ្ជិលរបស់មន្ត្រីបារាំងដែលមិនគួរឲ្យទុកចិត្តថាបារាំងពិតជានឹងអាចជួយការពារខ្មែរពីការវាយប្រហាររបស់សៀមបានព្រះបាទអង្គឌួងក៏បានបដិសេធមិនចុះសន្ធិសញ្ញាជាមួយនឹង
ដែលបានឈ្នះរហូតដល់ឆ្នាំ1808នៅក្រោយពេលដែលឃើញបារាំងបញ្ជូនទ័ពមកវាយលុកលើអាណាមនៅកូសាំងស៊ីនទើបព្រះបាទអង្គឌួងចាប់ផ្ដើមពិចារណាចង់តេតតងជាមួយនឹងបារាំងសាជាថ្មីម្ដងទៀតក៏ប៉ុន្តែព្រះអង្គត្រូវធ្លាក់ព្រះកាយប្រឈួននឹងសាលទីបង្កត់នៅឆ្នាំ1808ហើយបានត្រាច់បងរបស់ព្រះអង្គក៏បានឡើងស្នងរាជជាព្រះមហាក្សត្រខ្មែរដែលយកព្រះនាមថាព្រះបាទនរោត្តម ពីឆ្នាំក្រោយមកនៅឆ្នាំ1808បារាំងបានឈ្នះសង្គ្រាមនៅអាណាមហើយដណ្ដើមយកទឹកដីកូសាំងស៊ីនមកគ្រប់គ្រងជាអាណាចក្ររបស់ខ្លួនមួយឆ្នាំក្រោយមកទៀតទីសាភិបាលបារាំងនៅកូសាំងស៊ីនបានបញ្ជូនដំណាងម្នាក់ឈ្មោះឌូដាដេឡាហ្គារ៉េឲ្យចូលទៅគាល់ព្រះបាទនរោត្តមនៅរាជធានីឧដុង្គក្រោយពីបានលើបន្ទូរបស់ព្រះបាទនរោត្តមដែលថាព្រះអង្គមិនចង់នៅរណបសៀម លោកឌូដាដេឡាហ្គារ៉េក៏បានស្នើឲ្យព្រះអង្គដាក់កម្ពុជាឲ្យស្ថិតនៅក្រោមអាណាព្យាបាលបារាំងដោយសន្យាថាបារាំងនឹងការពារកម្ពុជាឲ្យរួចផុតពីការត្រួតត្រារបស់នគរសៀមនិងអាណាមព្រះបាទនរោត្តមក៏យល់ព្រមហើយក៏បានចុះសន្ធិសញ្ញាទទួលយកអាណាព្យាបាលបារាំងនៅថ្ងៃទី11ខែសីហាឆ្នាំ1808ក្រោយពីបារាំងបានដាក់អាណាព្យាបាលលើកម្ពុជា នគរសៀមក៏បានបញ្ជូនកេតនភ័ណ្ឌឬមានទាំងព្រះខានរាជផងយកមកឲ្យស្ដេចខ្មែរវិញហើយព្រះបានរដំក៏បានទទួលរាជពិសេសជាផ្លូវការនៅថ្ងៃទី3ខែមិថុនាឆ្នាំ1808ដែលបានរើរាជធានីចេញពីអូដុងមកតាំងនៅភ្នំពេញនៅឯអាណាមឯនោះវិញបារាំងបានយកកូសាំងស៊ីនមកធ្វើជាអាណាចក្រខ្លួនរួចទៅហើយនោះបានប្រែកម្លាំងទ័ពជាយាមពង្រីកឥទ្ធិពលរបស់ខ្លួនទៅកាន់ទឹកដីប៉ៃកណ្ដាលនិងប៉ៃខាងជើងនគរអាណាមជាបន្តទៀត នៅទីបំផុតនៅឆ្នាំ1808បារាំងក៏បានយកនគរអាណាមទាំងមូលយកមកដាក់ក្រោមអាណាព្យាបាលគឺទាំងភូមិភាគកណ្ដាលដែលគេហៅថាអាណាមនិងភូមិភាគខាងជើងជាប់ព្រំដែនចិនដែលគេហៅថាតុងកឹងនៅឆ្នាំដដែលនោះគឺនាយកថ្ងៃទី21ខែមិថុនាឆ្នាំ1808នៅកម្ពុជាបារាំងបានបង្ខំឲ្យព្រះបាទនរោត្តមឡាយព្រះហស្តលេខាលើអនុសញ្ញាថ្មីមួយផ្សេងទៀតដើម្បីប្រគល់រាល់កិច្ចការផ្ទៃក្នុងនគរខ្មែរទាំងអស់ឲ្យទៅបារាំងជាអ្នកគ្រប់គ្រ
ចលនាបះបោប្រឆាំងនៅបារាំងក៏ចាប់ផ្ទុះឡើងនៅក្នុងនគរខ្មែរចាប់តាំងពីចុងឆ្នាំ1887រហូតដល់ដើមឆ្នាំ1887ក្រោយពីមានការបះបោនេះបារាំងក៏បានសម្រេចប្រគល់អំណាចខ្លះៗត្រឡប់ទៅឲ្យព្រះរាជាខ្មែរវិញហើយព្រមទាំងបានចាត់ចែងឲ្យមានជាគណៈរដ្ឋមន្ត្រីព្រមទាំងរដ្ឋបាលសាធារណៈខ្មែរឡើង ក៏ប៉ុន្តែរិទ្ធិដងចន់គួរបារាំងនៅកម្ពុជាព្រមទាំងរិទ្ធិដងបារាំងនៅតាមខេត្តខ្មែរចំនួន 4 គឺខេត្តកំពតកំពង់ធំក្រចេះនិងពោធិ៍សាត់នៅតែមានអំណាចច្រើននៅក្នុងកិច្ចការរដ្ឋបាលរបស់ខ្មែរដដែល